ូនឯងបានងូតទឹកម្សិលអញ្ចឹងបានឥឡូវសាច់ស្រស់ស្អាតណាស់ចឹងហើយមកបានចូលក្រុងនឹងភ្លេចក្រុងត្រីរស់ភ្លេចរត់ឈ្លានអីអស់ហើយនឹងបងចូលស្ដីតំណងអូនរៀបការហើយឥឡូវជម្រាបសួរពួកគាត់សិនបាទសុំគ្រប់ជម្រាបសួរពួកម៉ែបងប្អូនទាំងអស់ថ្ងៃនេះមានចិត្តបាទសប្បាយរីករាយណាស់ដែលបានមកសម្ដែងជូនពួកម៉ែបងប្អូនបាទហើយថ្ងៃនេះបានជួយចូលរួមក្នុងច្រានកោះកបាទនេះបတ်ជាច្រានទៀតដើម្បីបាទសម្ដែងជូនពួកម៉ែបងប្អូនបាទអរគុណណាស់សូមគ្រប់គ្នាជួបគ្នានៅបတ်ក្រោយចា៎អរគុណ